ចាជាបន្តទៅទៀតនេះនឹងខ្ញុំសូមអញ្ជើញលោកអ្នកបើព្រះគម្ពីរកូរិនថូសខ្សែទី1ចំពូកទី12ពីខ1ដល់ខ7ដែលលោកគ្រូកុំវាគង់ផនឆនបកស្រាយដូចតទៅកូរិនថូសខ្សែទី1ចំពូក12ពីខ1ដល់ខ7ឯចំណងជើងនៃមេរៀននេះគឺជាបੰដាអํานວຍទីនគម្ពីរកូរិនថូសខ្សែទី1ចែកជា2វគ្គធំធំគឺវគ្គទី1ពីចំពូក1ដល់11 បរិយាយអំពីភាពខាងសាច់ឈាមនៃគ្រីស្ទបូរិស័តយើងបានសិក្សាពីដំណើរនោះចប់សពគ្រប់រੂចហើយហើយវគ្គទី2គឺពីចម្ពោះ12ដល់16សម្តែងអំពីភាពខាងព្រលឹងវិញ្ញាណរបស់អ្នកជឿដល់ព្រះអម្ចាស់យេស៊ូគ្រីស្ទនៅក្នុងផ្នែកទី2មានជែកជា2ចំណែកថែមទៀតគឺទី1ពីចម្ពោះ12 13និង14 ដែលសុតសឹងតបរិយាយអំពីអំណោយទានដែលព្រះជាម្ចាស់ប្រទានមកដល់អ្នកជឿគ្រប់រូបជំពូក12បរិយាយពីបੰដាអំណោយទានជំពូក13បរិយាយពីព្រះចេស្តានៃអំណោយទាននិងជំពូក14បរិយាយពីការប្រើប្រាស់អំណោយទានអំណោយទានប្រទានមកសម្រាប់រក្សាឯកភាពក្នុងពហុភាពកូរិនធូសខ្សែទី1ជំពូក12ខ1 ចំណាយឯអํานวยទានខាងវិញ្ញាណបងប្អូនអើយខ្ញុំមិនចង់ឲ្យអ្នករកគ្នានៅល្ងងទេមុននឹងយើងសិក្សាលម្អិតពីអํานวยទាននៃព្រះវិញ្ញាណសូមយើងកត់ចំណាំថាអํานวยទានជាផ្នែកមួយក្នុងវិស័យផ្សេងផ្សេងទៀតនៃកិច្ចការខាងពលឹងវិញ្ញាណដូច្នេះអ្វីទាំងអស់ដែលតកតងនឹងកិច្ចការខាងពលឹងវិញ្ញាណរបស់ក្រុមហ៊ុនមិនមែនសុទ្ធតែជាអํานวยទានដែលព្រះជាម្ចាស់ប្រទានមកឲ្យក្រុមហ៊ុនទេ មួយយ៉ាងមួយទៀតនៅក្នុងអត្ថបទជាភាសាដើមពីអํานោយទៀនមិនមាននីយាយដែរអ្នកប្រាជ្ញខាងកម្ពីដែលបានបកប្រែអត្ថបទនេះបន្ថែមពីអํานោយទៀនដើម្បីឲ្យងាយយល់តាមពិតការបន្ថែមពាក្យនេះនាំឲ្យមានការពិបាកយល់ទៅវិញទេក្នុងចំណោមអត្ថបទបកប្រែមានកម្ពីជាភាសាអង់គ្លេសឈ្មោះ revised standard version គឺកម្ពីខ្នាតថ្មី បកថាអําน້ອຍទៀនរបស់ព្រះជាម្ចាស់កម្ពីຫນូអ៊ីង្លិសបៃបលឬកម្ពីភាសាអង់គ្លេសទំនើបបកថាអําน້ອຍទៀនរបស់ព្រះវិញ្ញាណចំណាយកម្ពី The Berkeley Translation ឬកម្ពីបកប្រែតាមលោក Berkeley បកថាជាបੰដាអําน້ອຍទៀនខាងពលឹងវិញ្ញាណរីឯកម្ពីយងរបស់លោក Скоfield ជាភាសាអង់គ្លេសហៅថា Scofield Reference Bible មានការបញ្យលលំអិត២ខ្លឹមសារអំណោយទៀននៃព្រះវិញ្ញាណនេះនៅក្នុងភាសាដើមជាភាសាក្រិកពាក្យថាអំណោយទៀនគឺគ្រាន់តែប្រាពាក្យនុម៉ាទិកាមានន័យស្មើនឹងពាក្យថាកិច្ចការទាំងឡាយខាងពលឹងវិញ្ញាណកិច្ចការខាងពលឹងវិញ្ញាណមានភាពផ្ទុយស្រឡះពីកិច្ចការខាងសាច់ឈាម បតាមអត្ថបទដើមយើងមិនចាំបាច់ត្រូវបន្ទែងពីអំណោយទាននាំឲ្យពិបាកយល់ទេនៅក្នុងគម្ពីរកូរិនថូសបែកទី1ចម្ពោះ3សាវកប៉ុលសង្កេតឃើញមានការបាក់បែកសាមគ្គីគ្នានៅក្នុងចំណោមពួកអ្នកជឿព្រះអម្ចាស់យេស៊ូវនៅទីក្រុងកូរិនថូសលោកសរសេរថាឯខ្ញុំបងប្អូនអើយខ្ញុំពុំអាចនិយាយនឹងអ្នករាល់គ្នាដូចនឹងមនុស្សខាងអាយវិញ្ញាណបានទេ ត្រូវតែយីដូចនឹងមនុស្សខាងអੈសាច់ជាមវិញក្រិនថូសសាយទី1ចពုပ်3ខ1ក្នុងពាកសម្ដីដែលលោកមានប្រសាសទៅកាន់ពួកជំនុំនៅទីក្រុងក្រិនថូសសាវពលハウក្រុមជំនុំនៅទីក្រុងក្រិនថូសថាជាពួកជំនុំខាងសាជាមពួកជំនុំនៅទីនោះបានលើកជាសំណួរដល់សាវពលពិសេសពីបញ្ហាដែលតាក់ទងខាងការរស់នៅ ក្នុងលោកយើងនេះបញ្ហាដែលអ្នកដឹកនាំពួកชนំនៅទីក្រុងក្រិនទុសលើកមុខសួរសវប្បតតកតងនឹងការបែកបាក់សាមគ្គីគ្នាការប្រកាន់បពូកការឡើងពីអ្នកក្លាស់កាន់តាមអ្នកដឹកនាំនេះអ្នកក្លាស់កាន់តាមអ្នកដឹកនាំនោះបញ្ហាបដិងបដលដល់គ្រិះបនិសាទដោយគ្នាបញ្ហារួមទំនេជបញ្ហាសំលៀកបំពាក់របស់ស្រ្តីនឹងការកាត់សក់សម្រាប់បុរា បញ្ហាជប់លៀងបញ្ហាស្តីស្រឡាញ់បញ្ហាលំអូបទទួលទានអាហារនិងផឹកស៊ីនៅពេលធ្វើបොន់វិធីលៀងអំម្ចាស់ជាដើមនៅពេលដែលយើងសិក្សាអំពីភាពខាងសាច់ឈាមដែលមាននៅក្នុងក្រមចំណុំទីក្រុងក្រិនថូយើងសង្កេតឃើញថាក្រមចំណុំរបស់ប្រជាជនម្ចាស់សត្វថ្ងៃនេះមានលក្ខណៈមិនសូវខុសពីស្ថានភាពនៅក្នុងក្រមចំណុំទីក្រុងក្រិនថូប៉ុន្មានទេ ក្នុងផ្នែកទី1សវនៈពលសរសេរទៅកាន់ពួកជននុមនៅទីក្រុងកូរិនថូដើម្បីកែតម្រង់ដល់កិរិយាប្រព្រឹត្តដែលពួកជននុមនៅទីក្រុងនោះបានប្រព្រឹត្តយ៉ាងឆ្គាំឆ្គងទាស់នឹងព្រះបន្ទូលរបស់ព្រះជាម្ចាស់ឥឡូវយើងឈានមកដល់ផ្នែកទី2ដែលសវនៈពលពិភាក្សាពីរឿងទៀតងនឹងកិច្ចការខាងពលឹងវិញ្ញាណ លោកលើកយកបញ្ហានេះមកពិភាក្សាជាមួយនឹងក្រុមជំនុំនៅទីក្រុងកូរិនថូដើម្បីកែតម្រង់ពួកជំនុំនោះឲ្យមានលក្ខណៈល្អប្រសើរឡើងវិញសិវៈពលមានការចងៀតចង្អល់ក្នុងចិត្តខ្លាំងណាស់ពីព្រោះលោកចាំបាច់ត្រូវដោះស្រាយភាពខ្វះសច្ចាធម៌របស់គ្រិបບໍລິ사តនៅទីក្រុងកូរិនថូលោកចំណាយពេលសសេរអស់11ជំពូកដើម្បីដោះស្រាយរឿងនោះ ព pues េលនេះបញ្ហាខាងសាច់ឈាមលោកបានដោះស្រាយរួចហើយដូច្នេះលោកចូលមកពិភាក្សារឿងជ្រៅជាងមុនបន្តិចគឺបញ្ហាខាងពលឹងវិញ្ញាណលោកបកស្រាយរឿងនេះចាប់ពីជំពូក12តទៅលោកបានពិភាក្សាពីការដើខាងសាច់ឈាមរួចហើយឥឡូវលោកត្រៀមខ្លួនជាស្រេចដើម្បីដោះស្រាយរឿងបញ្ហាធាក់ទងខាងពលឹងវិញ្ញាណក្រុមជំនុំរបស់ព្រះជាម្ចាស់សពថ្ងៃត្រូវដោះស្រាយបញ្ហាដោយសិវៈពលធ្វើដល់ពួកជំនុំនៅទីក្រុងកូរិនថូ យើងជួបនឹងបញ្ហាជាច្រើនទាក់ទងនឹងភាពខាងសាច់ឈាមរបស់គ្រឹះបរ so, well. right ិស្ថានឧទាហរណ៍សបថ្ងៃតើយើងគូអបរំយុវជនគ្រឹះបរិស្ថានយ៉ាងដូចម្តេចអំពីបញ្ហារួមតំណេកលោកអ្នកបងប្អូនឯងយើងមិនគួរយករឿងខាងសាច់ឈាមមកដោះស្រាយក្នុងក្រមជំនុំពេលដែលក្រមជំនុំមានភាពចាស់ទុំហើយដូចនេះទេយើងចាំបាច់ត្រូវដោះស្រាយបញ្ហាក្រមជំនុំទាក់ទងនឹងរឿងខាងព្រលឹងវិញ្ញាណវិញយើងត្រូវបង្រៀនយុវៈគ្រឹះបរិស្ថាន នៅការអនុវត្តព្រះបន្ទូលនៅក្នុងជីវិតរបស់គេវិញទើបត្រូវនៅពេលធ្វើសិក្ខាសាលាធ្វើមហាសន្និបាតធ្វើសន្និសីទយុវជនផ្សេងៗយើងតែងតែឃើញប្រធានបទភាពចរន្តតកតងនឹងភាពខាងសាច់ឈាមរបស់ក្រុមហ៊ុនដូច្នេះយើងអាចសន្និដ្ឋានបានថាក្រុមហ៊ុនសុបថៃមានភាពខាងសាច់ឈាមចរន្តជាងខាងពលឹងវិញ្ញាណ ន <ion> <Denis Bahs Bondi> <gum up growling> ៅក្នុងផ្នែកដែលស្វៈពលលើកពីដំណើរខាងព្រលឹងវិញ្ញាណលោកលើកយកព្រះធិណបទ៣យ៉ាងមកពន្យល់ដល់ពួកជំនុំនៅទីក្រុងកូរិនថូឯព្រះធិណបទទាំង៣យ៉ាងនោះគឺការឯកភាពនៅក្នុងព្រះវិញ្ញាណច្បាប់នៃសេចក្តីស្រឡាញ់នឹងជាជំនះរបស់គ្រីបរិសុទ្ធទទួលបានពីការរស់នៅក្នុងជាស្ដានៃព្រះអម្ចាស់យេស៊ូដែលទ្រង់រស់ឡើងវិញអํานោយទាននៃព្រះវិញ្ញាណជាកិច្ចការមួយខាងព្រលឹងវិញ្ញាណនៅក្នុងជីវិតគ្រីបរិសុទ្ធ អ mm -hmm. ํานວຍទានខាងពលឹងវិញ្ញាណមិនមែនជាកិច្ចការទូទៅសម្រាប់គ្រិសបោរិស័ទទេក្រិនទូខ្សែទី1ចំពូក12ខ២អ្នករអគ្នាដឹងហើយថាពីដើមអ្នករអគ្នាជាសាសដតិដែលត្រូវបងវាយទៅឯរូបព្រះគោតាមតែមានសក្តិដីដឹកនាំទៅនោះរូបព្រះមិនជាញីយ៍ក៏មិនមានវិញ្ញាណអ្វីឡើយសិវៈពលបានបញ្យល់រួចហើយពីដំណើរនោះថា រូបព្រះក្រន់តែជាវត្ថុសោះសូនទទេតែប៉ុណ្ណោះរូបព្រះមិនមានអធិពលអ្វីជាប់ក្នុងសាច់ដែលមនុស្សបានយកទៅថ្វាយដល់រូបព្រះនោះទេរូបព្រះជាវត្ថុទទេធេងទោះបីយ៉ាងនោះក៏ដោយមិនមែនមនុស្សទាំងអស់យល់ថារូបព្រះគ្មានអធិពលមកលើជីវិតរបស់មនុស្សរូបព្រះពិតជាគ្មានអធិពលអ្វីមកលើជីវិតរបស់មនុស្សមែន គម្ពីតនូតអង្កើងចំពុះ115ខ5បានសម្ដែងថារូបទាំងនោះមានមកតែកមិនចេះនីយមានភ្នែកតែកមើលមិនឃើញចំណែកហោរាហាហាបាកុកបានសរសេរពីតាមនៅរូបព្រះដែលថាឯរូបឆ្លាក់តាមានប្រយោជអវ័យបានជាជាងឆ្លាក់ធ្វើវានិងរូបសัตว์គឺជាគ្រូបង្រៀនសក្តីកម្ពុជានោះផងបានជាជាងដែលសត្វធ្វើរៀងរូបនោះ ក៏យកជាទីទុកចិត្តរបស់ខ្លួនដើម្បីនឹងបង្កើតរូបព្រះកෝឡើងដូច្នេះកំពីហាបាកុកចំព ুক 2ខ18សាវកប៉ុលបញ្ជាក់យ៉ាងច្បាស់ថាអំណោយទានដែលអ្នកជឿដល់ព្រះអម្ចាស់យេស៊ូវគ្រប់គ្រគ្រប់រូបបានទទួលមកគឺព្រះជាម្ចាស់ជាព្រះដ៏រੂះប្រទៀនដល់គេសាវកប៉ុលចង់បញ្ជាក់ថារូបព្រះមិនអាចផ្ដល់អំណោយទានណាមួយដល់មនុស្សលោកទេដូច្នេះសាវកប៉ុលបញ្ជាក់ហើយម្ដងហើយម្ដងទៀត ថាព្រះជាម្ចាស់ជាព្រះដ៏រស់គឺជាព្រះអង្គដែលទ្រង់ប្រទានណំដោយទៀនមកដល់ពួកអ្នកជឿដល់ព្រះអម្ចាស់យេស៊ូគ្រីស្ទខ3ហេតុនោះបានជាខ្ញុំប្រាប់ឲ្យអ្នករាល់គ្នាដឹងថាមិនដែលមានអ្នកណានិយាយដោយនៅព្រះវិញ្ញាណនៃព្រះថាព្រះយេស៊ូត្រូវបដាសានោះឡើយក៏គ្មានអ្នកណាអាចនឹងថាព្រះយេស៊ូទ្រង់ជាព្រះអម្ចាស់ដែរលើកតែដោយនៅព្រះវិញ្ញាណបរិសុទ្ធប៉ុណ្ណោះ ចិស្តីពិតដែលសម្ដែងនៅក្នុងខខខាងលើរាប់ថាជាសេចក្តីពិតខ្ពស់បណ្ដាច់សម្រាប់យកមកបញ្ជាក់នៅក្នុងជីវិតរបស់គ្រីស្ទបពារិស័តជីវិតគ្រីស្ទបពារិស័តថិតនៅក្រោមការគ្រប់គ្រងរបស់ព្រះតែមួយអង្គគឺព្រះមជាយេស៊ូមិនដែលមានអ្នកណានិយាយដោយនៅព្រះវិញ្ញាណនៃព្រះថាព្រះយេស៊ូត្រូវបណ្ដាសាណូឡើយក្លៀននេះមានន័យថាមនុស្ស ណាស់ដែលមានព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះយេស៊ូម្ចាស់គង់ជាមួយមិនដែលបើកមាត់និយាយពាក្យមើលងាយដល់ព្រះយេស៊ូទេគ្រីស្ទបរិសុទ្ធដែលពិតជាមានព្រះវិញ្ញាណបរិសុទ្ធគង់នៅជាមួយខ្លួនមិនដែលមើលងាយដល់ព្រះយេស៊ូឡើយមិនតែប៉ុណ្ណោះសាវកពលបញ្ជាក់បន្ថែមទៀតថាក៏គ្មានអ្នកណាអាចនឹងថាព្រះយេស៊ូទ្រង់ជាព្រះអម្ចាស់ដែរលើកតែដោយនៅព្រះវិញ្ញាណបរិសុទ្ធប៉ុណ្ណោះក្លៀននោះមានន័យថា បើព្រះវិញ្ញាណបរិសុទ្ធមិនគង់នៅក្នុងចិត្តរបស់បុគ្គលណាមួយទេបុគ្គលនោះមិនអាចហៅព្រះអម្ចាស់យេស៊ូវថាជាព្រះអម្ចាស់បានឡើយការហៅព្រះអម្ចាស់យេស៊ូវថាជាម្ចាស់មិនមែនជាការគ្រាន់តែសម្ដែងដោយបបោមាត់ប៉ុណ្ណោះបបោមាត់ហើយនឹងចិត្តត្រូវយល់ព្រមជាមួយគ្នាទៅព្រះអម្ចាស់យេស៊ូវរອບថាការទទួលព្រះអង្គមានភ ীপ បរិស័ទ នៅក្នុងគម្ពីរដំណឹងល្អព្រះអម្ចាស់យេស៊ូវមានបន្ទូលពីតាមដានមនុស្សដែលក្រាន់តែទទួលស្គាល់ព្រះអង្គថាជាព្រះអម្ចាស់ដោយបពូមិនអ្នកទាំងនោះហៅព្រះអម្ចាស់យេស៊ូវត្រំបពូមិនតែចិត្តរបស់គេឆ្ងាយពីព្រះអង្គគម្ពីរម៉ាថាយព្រះអម្ចាស់យេស៊ូវមានបន្ទូលពីពួកជនទាំងនោះថាមែនមែនអោះអ្នកណាដែលក្រាន់តែនិយាយមកខ្ញុំថាអោព្រះអម្ចាស់អោព្រះអម្ចាស់អើយដែលនឹងចូលទៅក្នុងนครឋានសួគ៌នោះទេ គឺជាអស់អ្នកដែលធ្វើតាមព្រះតីនៃប្រវត្តិ័យនៃប្រវត្តិបេដាដែលគុំនៅឋានសួរវិញទីតានៅថ្ងៃនោះនឹងមានមនុស្សជាច្រើននិយាយមកខ្ញុំថាអោប្រោមម្ចាស់អោប្រោមម្ចាស់អើយតើយើងខ្ញុំមិនបានទៀយដោយនៅពនាមត្រង់ហើយដេញអរិយដោយនៅពនាមត្រង់ព្រមទាំងធ្វើការឫទ្ធិបារមីជាច្រើនដោយនៅពនាមត្រង់ទៅរីអីនោះខ្ញុំនឹងនិយាយដោយត្រង់ថាអញមិនដាច់បានស្កល់អៃរ៉រគ្នាទេណែពួកតតឹងច្បាប់អើយចូលថយចេញពីអញទៅ គ <chat> ម្ពីរម៉ាថាយចំពូក7ខ21ដល់23ចុះហេតុអ្វីបានជាពពុក្រជុនដែលហៅប្រោនម្ចាស់យេស៊ូថាជាប្រោនម្ចាស់ត្រឹមតែបបោមាត់មិនអាចរອບថាជាកូនរបស់ប្រោនបានពពុក្រជុនទាំងនោះហៅប្រោនម្ចាស់យេស៊ូថាជាប្រោនម្ចាស់គ្រាន់តែប្រើប្រោនជាប្រយោជន៍របស់ខ្លួននៅក្នុងលោកនេះតែប៉ុណ្ណោះតាមពិតប្រោនម្ចាស់យេស៊ូមិនមែនជាប្រោនម្ចាស់នៃចិត្តរបស់គេទេការទទួលស្គាល់ព្រះយេស៊ូគ្រីស្ទជាប្រោនម្ចាស់ ត្រូវផុសចេញពីការប្រកាសនៅក្នុងព្រលឹងរបស់បកគលម្នាក់ម្នាក់បើដូច្នេះមែនតើអ្វីទៅជាចំណុចសេចក្តីពិតនៅក្នុងជំនឿរបស់គ្រីបពវេសាត់ចំណុចដៅនៃជំនឿរបស់គ្រីបពវេសាត់មិនមែនឈ្មោះឆ្កាងរបស់ព្រះអម្ចាស់យេស៊ូទេមែនហើយយើងចាំបាច់ត្រូវទទួលស្គាល់ថាព្រះអម្ចាស់យេស៊ូសុគតនៅលើชื่อឆ្កាងដើម្បីសង្គ្រោះរូបយើងប៉ុន្តែយើងមិនចាំបាច់នៅសំកាំងលើឈ្មោះឆ្កាងធ្វើអ្វីទេ ព្រ <Anyway>, <emilateur> ះអម្ចាស់យេស៊ូវសុគត់នៅលើชื่อឆ្កាងដើម្បីនាំយើងដែល clientWidth ដែលវង្វេងដាច់ឆ្ងាយពីព្រះអង្គឲ្យមករួមរស់ជាមួយនឹងព្រះអម្ចាស់យេស៊ូវវិញចំណុចដៅនៃសេចក្តីពិតនៅក្នុងជំនឿរបស់គ្រីស្ទគឺអង្គព្រះយេស៊ូវគ្រីស្ទព្រះយេស៊ូវសុគត់ជំនួសមនុស្សមានបាបតាមបទគម្ពីរហើយទ្រង់រស់ឡើងវិញតាមបទគម្ពីរដែរកូលទ្ធីនេះគឺជាចំណុចសំខាន់នៅក្នុងសេចក្តីពិតសម្រាប់ជំនឿរបស់គ្រីបរិស័ទ យើងហ៊ានសានិដ្ឋានដូចខាងលើត្បិតនៅថ្ងៃទី50សាវកពេត្រុសបានប្រកាសដំណឹងល្អជាឲ្យឡារិកថាដូច្នេះចូលឲ្យពួកវងអ៊ីស្រាអែលទាំងអស់ដឹងជាប្រកាសថាព្រះទ្រង់បានលើកព្រះយេស៊ូនេះដែលអ្នករ៉គ្នាបានឆ្កាងឲ្យទ្រង់ធ្វើជាព្រះអម្ចាស់ហើយជាព្រះគ្រីស្ទផងគម្ពីរកិច្ចការចំពុក2ខ36ព្រះអម្ចាស់យេស៊ូជាព្រះអម្ចាស់ ទ្រង់ជាព្រះចំខ្សត្រាសារៈសំខាន់ជាទីបំផុតសម្រាប់ជីវិតគ្រីស្ទបុរិស័ទគឺព្រះអម្ចាស់យេស៊ូជាអង្គដែលគ្រប់គ្រងជីវិតរបស់គេអែតមានអ្វីមកជ្រៀតជ្រែកព្រះអង្គបានឡើយព្រះវិញ្ញាណបុរិស័ទរបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទមាននេតិបបួលវិញ្ញាណអ្នកជឿឲ្យចោះចូលព្រមទាំងមានភក្ដីភាពដល់ព្រះអម្ចាស់យេស៊ូ ពួកជំនុំរបស់ព្រះអម្ចាស់យេស៊ូតាំងនៅលើសាកិដីពិតដែលព្រះវិញ្ញាណបរិសុទ្ធនៃព្រះបើកសំដែងឲ្យស្គាល់ពីអង្គព្រះយេស៊ូព្រះវិញ្ញាណបរិសុទ្ធផ្ដល់ជាស្ដារដល់ពួកអ្នកជឿដើម្បីឲ្យតម្កើងដល់ព្រះអម្ចាស់យេស៊ូគ្រីស្ទនៅក្នុងជីវិតរបស់ខ្លួនរឿងនេះព្រះអម្ចាស់យេស៊ូពញុលនៅក្នុងគម្ពីរម៉ាថាយថាទ្រង់មានបន្ទូលសួរថាចុះឯអ្នករកគ្នាវិញតើថាខ្ញុំជាអ្នកណាគម្ពីរម៉ាថាយចំព ুক 16ខ15បច្ចុប្បន្ន ព្រះអម្ចាស់យេស៊ូវនៅតែដំដងសួរដល់ลูกអ្នកបងប្អូននៅសំណួរដដែលនេះลูกអ្នកប្រហែលជាមាននេតិខ្ពងខ្ពស់ណាមួយទោះลูกអ្នកមានសម្បុលស្បែកឬមានឋានៈបែបណានៅក្នុងជីវិតក៏ដោយลูกអ្នកចាំបាច់ត្រូវឆ្លើយនឹងសំណួររបស់ព្រះអម្ចាស់យេស៊ូវដែលទ្រង់សួរដល់ពួកសាវករបស់ទ្រង់ថាតើមនុស្សកេថាខ្ញុំជាអ្នកណានៅពេលដែលព្រះអម្ចាស់យេស៊ូវដំដងសួរដល់សាវករបស់ទ្រង់ លោកស៊ីម៉ូនឆ្លើយថាទ្រង់ជាព្រះគ្រីស្ទជាព្រះរាជាបុត្រានៃព្រះដ៏មានប្រជញ្ញរੂចកូរិនថូស16ខល្អ16ទ្រង់ជាព្រះគ្រីស្ទគឺជាអង្គដែលព្រះបវរបិតាតែងតាំងមកឲ្យធ្វើជាអង្គសំគ្រោះដល់មនុស្សលោកមិនតែប៉ុណ្ណោះព្រះអម្ចាស់ព្រះយេស៊ូជាព្រះចោមក្សត្រាគឺជាព្រះអម្ចាស់លើអស់ទាំងម្ចាស់នានាមនុស្សលោកគ្រប់រូប ដែលបំរើការងារព្រះអម្ចាស់យេស៊ូដែលព្រះអង្គដាក់នៅក្នុងក្រុមជំនុំរបស់ទ្រង់ចាំបាច់ត្រូវតាំងព្រះយេស៊ូគ្រីស្ទធ្វើជាម្ចាស់របស់ខ្លួនផ្ទាល់បុជនណាមិនបានតាំងព្រះអម្ចាស់យេស៊ូជាម្ចាស់ទេជំនូននោះមិនមានសិទ្ធិបំរើដល់ការងារក្នុងក្រុមជំនុំរបស់ព្រះជាម្ចាស់ឡើយនៅក្នុងសម្បត្តិរបស់សាវកប៉ូលលោកបញ្ជាក់ពីរឿងនោះរួចហើយឥឡូវសាវកប៉ូលបញ្ជាក់ពីដំណើនោះម្ដងទៀតសតថ្ងៃ ព្រះវិញ្ញាណបរិសុទ្ធព្រះអង្គនាំមកនូវការឯកភាពនិងឧបភយូរិយចនៃព្រះអម្ចាស់យេស៊ូវនៅលើចិត្តនិងឆន្ទៈរបស់អ្នកជឿគ្រប់រូបដើម្បីធ្វើការរួមគ្នាជាឯកភាពព្រះជាម្ចាស់ប្រទានឲ្យយើងមានអំណោយទានជាចរន្តបែបចរានយ៉ាងដូច្នេះព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះអង្គពង្រួមពង្រួមយើងដោយឲ្យយើងចេះប្រើអំណោយទានជាចរន្តមកជាចរានយ៉ាងនោះ កិរិយាប្រព្រឹត្តនេះហៅថាការបំរើជាលក្ខណៈឯកភាពក្នុងពហុភាពក្រឹត្យទុខ្សែទី1ចំព ুক 12ខ4រីអឺអំណោយទៀននោះមានផ្សេងផ្សេងពីគ្នាតែគឺជាព្រះវិញ្ញាណដដែលទេព្រះជាម្ចាស់ប្រទៀនអំណោយទៀនខុសៗគ្នាដល់បុគ្គលម្នាក់ៗដែលតើទូស្សកលថាប្រោងម្ចាស់យេស៊ូវជាម្ចាស់របស់ខ្លួនអំណោយទៀនទាំងនោះប្រើសម្រាប់បង្រួបបង្រួមរូបកាយរបស់ព្រះអង្គនៅក្នុងពួកជំនុំ នៅក្នុងភាសាក្រិកពាក្យថាអំណោយទានហៅថា charisma គ្រីបលស័តខ្លះយល់ថាពាក្យ charisma គឺជាពាក្យដែលប្រែថាភាសារដេតប៉ុន្តែសុំគំអោយយល់ច្បរដូចអ្នកអោសត្បិតពាក្យថា charisma ត្រូវប្រែថាអំណោយទានព្រះជាម្ចាស់ប្រទានអំណោយទានខុសៗគ្នាដល់ពួកអ្នកជឿរៀងរាល់រូបព្រះវិញ្ញាណបរិសុទ្ធមាននេតិជួយបំភ្លឺ ឲ្យអំណោយទានទាំងនោះរួចហើយផ្ដល់ជេស្តាឲ្យអ្នកជឿអាចប្រើអំណោយទានរបស់ព្រះអង្គដើម្បីស្້າງរូបកាយព្រះអម្ចាស់យេស៊ូវនៅលើផែនដីក្រិនទូខ្សែទី1ចំពោះ12ខ5ហើយក៏មានមុខងារផ្សេងផ្សេងពីគ្នាតែគឺជាព្រះអម្ចាស់ដដែលដែរអំណោយទានមានជាច្រើនមែនការបម្រើក៏មានជាច្រើនមុខច្រើនបែបដែរ ប៉ុន្តែគឺព្រះអម្ចាស់យេស៊ូវតែមួយទេដែលធ្វើការទាំងនោះទို့បែបលោកអ្នកបងប្អូនមានអំណោយទានបែបណាក៏ដោយព្រះអម្ចាស់យេស៊ូវជាអ្នកប្រទានមកដល់លោកអ្នកបងប្អូនទ្រង់ចង់ឲ្យលោកអ្នកបងប្អូនជាអ្នកជឿដល់ព្រះអង្គប្រើអំណោយទានទាំងនោះដើម្បីចម្រើនសេរីល្អរបស់ទ្រង់ក្រិនទូខសាច់ទី1ចំព ুক 12ខ6ព្រមទាំងមានរបៀបធ្វើផ្សេងផ្សេងពីគ្នាតែគឺជាព្រះដដែលនោះឯង ដែលទรงធ្វើគ្រប់ទាំងអស់ក្នុងមនុស្សទាំងអស់ការប្រើអំណោយទានត្រូវប្រព្រឹត្តទៅខុសខុសគ្នាឯលັດធិបដែលយើងអាចប្រើអំណោយទានរបស់ព្រះជាម្ចាស់បានគឺដោយសារព្រះចេស្តារបស់ទ្រង់ព្រះជាម្ចាស់តែមួយអង្គប្រទៀនអំណោយទានដល់អ្នកជឿគ្រប់រូបហើយអ្នកជឿគ្រប់រូបត្រូវទទួលចេស្តាតែមួយគត់ពីព្រះជាម្ចាស់ដើម្បីបំរើទ្រង់សក្តិពេទ្យខាងលើរំលឹកឲ្យយើងដឹងថា មានព្រះតែមួយដែលទรงគង់នៅក្នុងអង្គព្រះត្រៃឯកអង្គព្រះត្រៃឯកបំពេញកាងាររួមគ្នាកានោះហៅថាការួបរមនៅក្នុងការួបរមមានកិច្ចការផ្សេងផ្សេងគ្នាដែលត្រូវបំពេញព្រះវិញ្ញាណបលស័តប្រទានអំណោយទានព្រមជាមួយយេស៊ូវបង្ហាត់ឲ្យគេចេះប្រើអំណោយទានពូលគឺប្រម្ងជាអ្នកដឹកនាំអ្នកជឿផ្ទាល់ ចំណែកអៃប្រវោបៃដាទ្រង់ជាអង្គដែលប្រទៀនចេស្តាដល់គ្រឹះបរិស័ទអាចប្រើអំណាចទាននោះដោយមានប្រសិទ្ធភាពកិច្ចការទាំងម៉ាមានដែលយើងរៀបរាប់ខាងលើគឺជាការដែលព្រះជាម្ចាស់ប្រទៀនអំណាចទានផ្សេងផ្សេងគ្នាដល់ពួកអ្នកជឿគ្រប់គ្រប់រូបទិសដៅរួមតែមួយគត់គឺព្រះអម្ចាស់យេស៊ូឲ្យពួកអ្នកជឿចេះប្រើអំណាចទានដើម្បីធ្វើឲ្យដើម្បីចម្រើនសេរីល្អ ដល់ព្រះអម្ចាស់យេស៊ូវដែលគង់ធ្វើជាសិរីសាស្ត្ររបស់ពួកជំនុំទ្រង់ក្រេនទូខសាយទី1ចំព ুক 12ខ7ហើយទ្រង់ប្រទានឲ្យព្រះវិញ្ញាណសម្ដែងមកក្នុងគ្រប់គ្នាដើម្បីបានកើតផលចោះតាមអំណោយទាននៃព្រះវិញ្ញាណគឺជាអ្វីអំណោយទាននៃព្រះវិញ្ញាណគឺជាសមត្ថភាពសម្រាប់បម្រើ ព្រះទីមេជៈប្រទៀនឲ្យព្រះបលស័តគ្រប់រូបមានសមត្ថភាពដើម្បីបម្រើនៅក្នុងរូបកាយរបស់ព្រះអង្គអ្នកប្រាជ្ញគម្ពីរមួយរូបបានឲ្យអត្ថន័យនៃពីអំណោយទៀននេះថាអំណោយទៀនគឺជាមធ្យោបាយខាងព្រះវិញ្ញាណដែលព្រះវិញ្ញាណបលស័តប្រទៀនមកដើម្បីធ្វើឲ្យអ្នកជឿមានសមត្ថភាពអាចបម្រើដល់ព្រះអង្គ អํานວຍទៀនដែលអ្នកជឿប្រងអាចធ្វើការអវ័យមួយបានមិនមែនជាចំណេះវិជារបស់ខ្លួនផ្ទាល់ទេគឺព្រះជាម្ចាស់ជាអ្នកប្រទៀនមកឲ្យដល់បុគ្គលនោះបើនិយាយឲ្យខ្លីខ្ញុំផ្ទាល់អាចនិយាយបានថាខ្ញុំមិនមែនជានាមម្នាក់ទេក៏គ្មានអវ័យដែរបើខ្ញុំមិនមានព្រះជាម្ចាស់ផ្ដល់ឲ្យខ្ញុំអាចធ្វើការមួយនេះបានខ្ញុំមិនអាចធ្វើបានឡើយ ការសានិថានេះមិនមែនជាគិរិយាពោពេញដោយពលឹងវិញ្ញាណខ្លាំងខ្លាយទេតែគឺជាការពិតវិញបើព្រះជាម្ចាស់មិនប្រទៀនអំណោយទានមកដល់យើងយើងមិនអាចធ្វើអ្វីបំរើប្រអងឲ្យប្រអងសុខបតិបានទេព្រះជាម្ចាស់ប្រទៀនអំណោយទានដល់ខ្ញុំខ្ញុំចាំបាច់ត្រូវយកអំណោយទាននោះទៅប្រើប្រាស់ក្នុងនាមខ្ញុំជាអ្នកជឿដល់ព្រះអម្ចាស់យេស៊ូគ្រីស្ទមួយរូបខ្ញុំចាំបាច់ត្រូវបើកសំដែងឲ្យគេឃើញថា ព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះអង្គគង់ជាមួយនឹងខ្ញុំឯការបើកសម្ដែងនោះទៀតសោតមិនអាចធ្វើការបើព្រះវិញ្ញាណបរិសុទ្ធមិនផ្ដល់អំណោយទានណាមួយរបស់ព្រះអង្គមកដល់ខ្ញុំឲ្យខ្ញុំអាចបម្រើព្រះអង្គបានអំណោយទាននៃព្រះវិញ្ញាណដែលព្រះជាម្ចាស់ប្រទានមកដល់អ្នកជឿម្នាក់ៗមានលក្ខណៈខុសពីទេពកោសលដែលមានពីកំណត់មកឧទាហរណ៍នារីម្នាក់ចេះច្រៀងយ៉ាងពីរោះ ការចេះច្រៀងជាទេពកុសលធម្មជាតិដែលព្រះជាម្ចាស់ផ្ដល់មកនាងទីកំណើតបើនាងច្រៀងចម្រៀងសរសើរព្រះដោយទេពកុសលធម្មជាតិសំឡេងចម្រៀងរបស់នាងគ្រាន់តែជាចម្រៀងដែលសំដែងទេពកុសលធម្មជាតិរបស់នាងតែប៉ុណ្ណោះព្រះជាម្ចាស់មិនប្រើចម្រៀងនោះសម្រាប់ជាទីចម្រើនសេរីល្អដល់ប្រອង់ទេផ្ទុយទៅវិញបើស្ត្រីរូបនោះអនុញ្ញាតឲ្យព្រះវិញ្ញាណបស់ឫទ្ធិរបស់ប្រອង់គ្រប់គ្រងទេពកុសលធម្មជាតិរបស់នាង ព្រះជាម្ចាស់អាចប្រើចម្រៀងរបស់នាងសម្រាប់នឹងលើកសរសើរសេរីល្អរបស់ទ្រង់ខ្ញុំសូមពញយល់សក្តីនេះឲ្យបានលម្អិតបន្តិចនារីដែលមានសម្ឡេងច្រៀងយ៉ាងពិរោះធ្វើឲ្យអ្នករដីទ័យទៀតសរសើរចម្រៀងរបស់នាងគេមិនសរសើរដល់ព្រះអម្ចាស់យេស៊ូទេពីព្រោះក្នុងចិត្តនាងគៀមព្រះអម្ចាស់យេស៊ូឡើយផ្ទុយទៅវិញបើសម្ឡេងច្រៀងរបស់នាងច្រៀងសរសើរតាមកາງព្រះអង្គផុសពីក្នុងដួងចិត្តហើយបបូរមាត់របស់នាងក៏យល់ព្រមដែរ នៅហើយជាការលើកតម្កើងសេរីល្អរបស់ព្រះជាម្ចាស់ដូច្នេះបើមនុស្សម្នាក់ប្រគល់ទេពកុសលធម្មជាតិថ្វាយព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះអង្គដើម្បីឲ្យត្រង់ប្រើសម្រាប់ជាការចម្រើនសេរីល្អដល់ព្រះម្ចាស់យេស៊ូវគ្រីស្ទព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះអង្គអាចប្រើទេពកុសលធម្មជាតិនោះទេពកុសលធម្មជាតិត្រូវដាក់ឲ្យស្ថិតនៅក្រោមការគ្រប់គ្រងរបស់ព្រះវិញ្ញាណបរិសុទ្ធទើបមានសមត្ថភាពអាច ទ្វ័យសេរីល្អដល់ព្រះជាម្ចាស់បានចុះនៅក្នុងចំណោមគ្រឹះបព្វិស័ទដែលជឿដល់ព្រះអម្ចាស់យេស៊ូវតើមានអ្នកដែលគៀមអំណោយទាននៃព្រះវិញ្ញាណដែរឬទេខ7ឆ្លើយថាទ្រង់ប្រទៀនព្រះវិញ្ញាណសម្ដែងមកក្នុងគ្របគ្នីដើម្បីឲ្យបានកើតផលពាក្យគ្របគ្នីនៅក្នុងភាសាក្រិចហៅថាមនុស្សទូទៅមនុស្សជាភាសាក្រិចហៅថា anthropous ដែលប្រែថាមនុស្សធម្មតាទោះជាស្រីក្មេងស្រីឬក្មេងប្រុសក៏ដោយត្រង់នេះមានន័យថាទោះលោកអ្នកជាអ្នកជំននាក៏ដោយជាភេទប្រុសជាភេទស្រីក្មេងឬចាស់ក៏តែទទួលបានអំណោយទាននៃព្រះវិញ្ញាណរបស់ព្រះជាម្ចាស់គ្រប់គ្រប់គ្នាបើលោកអ្នកពិតជាអ្នកជឿដល់ព្រះម្ចាស់យេស៊ូវមែនព្រះម្ចាស់បានជាមួយលោកអ្នកទៅក្នុងព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះអង្គរួចឲ្យទ្រង់ដាក់នៅក្នុងរូបកាយរបស់ព្រះម្ចាស់យេស៊ូវគ្រីស្ទ តើព្រះអង្គដាក់លោកអ្នកបងប្អូននៅក្នុងរូបកាយរបស់ព្រះអង្គដើម្បីធ្វើអ្វីខោ7បញ្ជាក់បន្ទាល់ថាទ្រង់ប្រទៀនឲ្យព្រះវិញ្ញាណសម្ដែងមកក្នុងគ្រប់គ្នីដើម្បីឲ្យបានកើតផលដូច្នេះព្រះអង្គប្រទៀនអํานวยទៀនមកដល់លោកអ្នកបងប្អូនសម្រាប់ស្້າງរូបកាយរបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទពូលគឺដើម្បីជួយឲ្យអ្នកជឿគ្រប់រូបមានការលើកទឹកចិត្តអํานวยទៀនដែលព្រះជាម្ចាស់ប្រទៀនមកមិនមែនសម្រាប់ ឲ្យគ្រិស្តបរិស័ទណាមួយយកទៅប្រើជាប្រយោជន៍ផ្ដល់ខ្លួនឡើយតែព្រះអង្គប្រទៀនមកសម្រាប់ឲ្យយើងប្រើដើម្បីសម្រួយសម្រាំងគ្រិស្តបរិស័ទដតីទៀតឲ្យចេះលើកតម្កើងសេរីល្អរបស់ព្រះអម្ចាស់យេស៊ូនៅក្នុងជីវិតរបស់ខ្លួនក៏ដូចជានៅក្នុងក្រុមជំនុំរបស់ទ្រងដែរឥឡូវយើងស្លេះការសិក្សាកម្ពីកូរិនថូខ្សែទី1ត្រឹមនេះសិនចុះទម្រាំយើងជួបគ្នាលើកក្រោយ សូមព្រះជាម្ចាស់ប្រទានពរដល់ធម្ម dom ដល់លោកអ្នកបងប្អូនគ្រប់ៗគ្នាដើរជាមួយនឹងព្រះពិតជាប្រ ತ್ಯ េនពរដល់ព្រះយេស៊ូវជាមិនខាន